ก็ปึ๊ดในไปเดี๋ยวย่อมดาวចំណុចដែលខ្ញុំចង់សេតនេះឬក៏ចំណុចដែលគោលដៅដែលខ្ញុំបានដាក់នេះដែលខ្ញុំបានទៅដល់វាហើយអារម្មណ៍របស់ខ្ញុំអត់ដូចអីដែលខ្ញុំរំពឹងថាខ្ញុំនឹងមាន feeling នៅពេលដែលខ្ញុំដល់ចំណុចហ្នឹងទេដល់វីដេអូមួយនេះសម្រាប់អ្នកដែលគាត់មានគោលដៅគាត់ដែលគាត់ set ហើយគាត់កំពុងតែធ្វើដំណើរទៅរកគោលដៅរបស់គាត់ហើយនៅតាមផ្លូវឬក៏តាមដំណើរដែលគាត់ធ្វើឬក៏គាត់ចាប់ដើមអនុវត្តផែនការរបស់គាត់ទៅរកគោលដៅរបស់គាត់ហ្នឹងដែលអត់តទៅដល់ហ្នឹងគាត់មានអារម្មណ៍ថាវារៀងពិបាកពេកឬក៏រៀង stress out ពេកឬក៏វារៀងតឹងឬក៏ challenge ពេកអញ្ចឹងអានេះខ្ញុំចែកម្លែកពីបទពិសោធន៍ជ្រុងមួយដែលខ្ញុំធ្វើបានជាមួយនឹង achievement ឬក៏គោលដៅរបស់ខ្ញុំ goal របស់ខ្ញុំក្នុងឆ្នាំ2021នេះចុះអញ្ចឹងខ្ញុំចែកម្លែកបទពិសោធន៍ឬក៏ចែកម្លែកអារម្មណ៍នៅពេលដែលយើងដើរទៅដល់ចំណុចដែលយើងបាន set ឬក៏ដើរទៅដល់ target ដែលយើងចង់ទៅដល់អញ្ចឹងខ្ញុំចែកម្លែកឲ្យយល់ថាពេលខ្លះទីហោះខ្ញុំក្នុងឆ្នាំ2025ខ្ញុំចង់ target ចង់បានFTMO 400k ជាមួយនឹង 5% 100k អញ្ចឹងវាគ្រប់ទៅបាន 500k funded account អញ្ចឹងនៅក្នុងឆ្នាំនេះវាលឿនជាងអីដែលខ្ញុំ expect គឺខ្ញុំបាន achieve វាអស់ហើយខ្ញុំបានទទួលបាន pay out ផងខ្ញុំទទួលបាន fund ទាំងអស់ហ្នឹងហើយខ្ញុំមាន fund បន្ថែមលើសពីហ្នឹងទៀតលើសពី plan ដែលខ្ញុំបានដាក់ទៀតអញ្ចឹងខ្ញុំឲ្យគ្នាយើង experience អារម្មណ៍មួយថាក៏ពិតនៅពេលដែលខ្ញុំដើរដល់ចំណុចដែលខ្ញុំចង់ set នេះឬក៏ចំណុចដែលគោលដៅដែលខ្ញុំបានដាក់នេះដែលខ្ញុំបានទៅដល់វាហើយអារម្មណ៍របស់ខ្ញុំអត់ដូចអីដែលខ្ញុំរំពឹងថាខ្ញុំនឹងមាន feeling នៅពេលដែលខ្ញុំដល់ចំណុចហ្នឹងទេរបៀបអញ្ចឹងគឺយើងយល់ថាក៏ពិតរសជាតិឬក៏ភាពមានន័យរបស់ខ្ញុំក្តីសុខនៅពេលដែលខ្ញុំបានទៅដល់ចំណុចហ្នឹងវាអត់ដូចអីដែលខ្ញុំរំពឹងទេដល់ពេលអញ្ចឹងខ្ញុំ flashback ទៅវិញអីដែលខ្ញុំទទួលបានអារម្មណ៍ដែលខ្ញុំមានក្តីសុខឬក៏អារម្មណ៍ដែលខ្ញុំពេញចិត្តជាងគេគឺនៅពេលដែលខ្ញុំកំពុងតែ chase journey ហ្នឹងនៅពេលដែលខ្ញុំចាប់ដើម level up ពីមួយកម្មទៅមួយកម្មទៅមួយកម្មទៅមួយកម្មមុននឹងខ្ញុំទៅដល់ hit target ហ្នឹងឬក៏ milestone achievement ណាមួយអញ្ចឹងដូចឧទាហរណ៍ថា account ទាំងអស់ហ្នឹងខ្ញុំបាន achievement មែនប៉ុន្តែវាមិនបានធ្វើឲ្យខ្ញុំសប្បាយចិត្តអីណាវាខ្លាំងក្លារហូតដល់អីដែលខ្ញុំរំពឹងឬក៏ខ្ញុំគិតថាអូពីឆ្នាំមុនទៀតឲ្យតែខ្ញុំបានចំណុចទាំងអស់ហ្នឹងគឺខ្ញុំសប្បាយចិត្តខ្លាំងក៏ពិតមិនមែនទេអាដំណើរឬក៏ដំណាក់កាលដែលខ្ញុំកំពុងតែធ្វើនេះកំពុងពិបាកផងកំពុងតែតឹងផងវារៀងឈឺក្បាលផងវា stress ផងវាអីផងប៉ុន្តែគេហៅថាខ្ញុំចេះ enjoy along the way ខ្ញុំចេះសប្បាយនៅតាមដំណើរផ្លូវអញ្ចឹងរសជាតិទាំងអស់ហ្នឹងដំណើរការដែលធ្វើហ្នឹងអាចថាមួយឆ្នាំឬក៏2ឆ្នាំឬ3ឆ្នាំដែលខ្ញុំឆ្លងកាត់ទាំងអស់ហ្នឹងបាទខ្ញុំដឹងថាអូក៏ពិតអាហ្នឹងវាមានន័យជាងអីដែលខ្ញុំបានទៅដល់ចំណុចហ្នឹងមួយទៀតអញ្ចឹងខ្ញុំដល់ចំណុចហ្នឹងមិនប្រកាសថាខ្ញុំនឹងសប្បាយដូចអីដែលខ្ញុំគិតទេអញ្ចឹងខ្ញុំចង់ចែករំលែកថា along the way ត្រូវចេះ enjoy ជាមួយនឹងដំណើរផ្លូវរបស់យើងទៅចេះ enjoy ជាមួយនឹង process ដែលថាវាអត់ដែលងាយស្រួលទេក្នុងការទៅ achieve យកចំណុចឬក៏យក milestone មួយវាអត់ដែលងាយស្រួលអញ្ចឹងពេលដែលយើងកំពុងពិបាកត្រូវលើកទឹកចិត្តខ្លួនឯងដែរតែខ្លួនឯងថាហ្នឹងវាជា part មួយនៃ process ហើយយើងអាចរំលងឬក៏ skip level ណាមួយឬក៏ clock ណាបានទេអញ្ចឹងពេលដែលយើងដល់ចំណុចហ្នឹងមួយក៏យើងនឹង feel អារម្មណ៍ថាអូដោយសារតែមានចំណុច1.45នេះការ level up 1.45នេះបានយើងដល់ចំណុចមួយហ្នឹងហើយយើង appreciate grateful ជាមួយនឹង challenge ទាំងអស់ហ្នឹងអញ្ចឹងអានេះវាជា part មួយដែលខ្ញុំចង់ចែកម្លែក